អញ្ចឹងជាមួយគ្នានេះករណីហ្នឹងតើកត្តាអ្វីដែលនាំឲ្យមានការប៉ុនប៉ងធ្វើឃាតលើលោកដូណាល់ត្រាំហើយនរណាដែលអាចថាជាអ្នកនៅពីក្រោយការប៉ុនប៉ងធ្វើឃាតនេះចា៎បាទកត្តាអ្វី FBI មិនឆ្លើយស្រួលជាងខ្ញុំចា៎ហើយសួរថាអ្នកណានៅពីក្រោយខ្នងយើងអានប្រវត្តិសាស្ត្រអានប្រវត្តិនៃការប៉ុនប៉ងធ្វើឃាតសំដៅប៉ុនប៉ងធ្វើឃាតប្រធានអាណាបតិជនប៉ុននឹងការធ្វើឃាតប្រធានាធិបតីរួមទាំងធ្វើឃាតរបស់លោក Kennedy ចុងក្រោយនេះគឺมันមានរបាយការណ៍ណាមួយបញ្ជាក់ថាណានៅក្រោយខ្នងឯងបាទខ្ញុំក៏អាចសន្និដ្ឋានថាម្នាក់នេះក៏គ្មានរបាយការណ៍អំពីហេតុការណ៍ឬក៏នយោបាយណាមួយនៅក្រោយខ្នងដែរហេតុសំដៅណែអ្នកនយោបាយឬក៏អង្គការណាមួយនៅពីក្រោយខ្នងអាចទៅចេញមកទទួលខុសត្រូវដែរហើយថែមទាំងម្នាក់នេះស្លាប់បាត់ទៅទៀតអញ្ចឹងលោកគ្រូម៉ាយរិតបានលើកថាលើកឡើងថាកត្តាសុខភាពបេក្ខជនប្រធានាធិបតីគឺជាកត្តាសំខាន់ជាទទួលស្គាល់ប៉ុន្តែគេអាចមានជំរឿសចា៎ថា sniper របស់សហរដ្ឋអាមេរិកខ្លាំងណាស់ខ្ញុំជឿថាខ្លាំងហ្មងអញ្ចឹងគេអាចបាញ់ដៃស្ដាំដៃឆ្វេងសំខាន់ទាំងពីរហើយទុកមាត់ឲ្យនិយាយមើលថាណាមជាខ្ញុំជឿថាអញ្ចឹងប៉ុន្តែអត់ចាំបានព្រោះសហរដ្ឋអាមេរិកមានវិន័យក្នុងការផ្សព្វផ្សាយខ្លាំងណាស់មានវិន័យណាស់ជាក់ស្ដែងរឿងនេះខ្ញុំបានផ្ដល់សម្ភារឲ្យសារព័ត៌មានមួយហើយខ្ញុំលពឹសដៃយកមកផុសក្នុង TikTok ខ្ញុំតែត្រូវបានគេដាក់ថា sensitive content អត់ចាញ់ធៀបទេអញ្ចឹងគឺមានវិន័យក្នុងការផ្សាយមិនមែនដាច់ពង្ហាផ្សាយទេគឺគេរក្សាកិត្តិយសមហាអំណាចគេរក្សាកិត្តិយសមហាអំណាចអញ្ចឹងសួរថាអ្នកណានៅក្រោយខ្នងថាក៏អត់បានព្រោះសំដីសារ៉ាអំពីខ្លួនណាដែលបញ្ចេញផងបិទព័ត៌មានគ្រប់ទាំងអស់រឿងបញ្ហាគតិកម្មនេះគឺមិនដែលគាត់ថាព័ត៌មានហ្នឹងពិតហើយប៉ុន្តែយើងមើលក្នុងទស្សនវិជ្ជានយោបាយវាមិនពិតចា៎ព័ត៌មានហ្នឹងអត់ពិតលោកមនិតអាចវិភាគតាមវិជាសាស្ត្រនយោបាយបានទេថាតើអាចថាមានខាងណាដែលអាចពាក់ព័ន្ធជាមួយនឹងករណីនេះចា៎ការប៉ុនប៉ងធ្វើឃាតលោកដូណាល់ត្រាំនេះបើជាទស្សនៈខ្ញុំថាជាអង្គការចាត់តាំងមួយច្បាស់លាស់ច្បាស់លាស់តែម្ដងពីព្រោះប្រព័ន្ធសុខភាពសហរដ្ឋអាមេរិកយើងអាចជឿបានទេតែគាត់ឡើងទៅមានពេលវេលាច្បាស់លាស់ហើយសល់80ប្រមាណវិនាទី86វិនាទី86វិនាទីដែលអាចប្រណិប័តការបានហើយមិនធ្វើទៅទៀតចា៎អញ្ចឹងជាអង្គការចាត់តាំងមួយច្បាស់លាស់ដែលឲ្យយុវជននោះឡើងទៅដល់ទីនោះច្បាស់ហើយថាយុវជននោះគ្មានដឹងគោលបំណងដែលគេប្រើឲ្យទៅធ្វើឃាតនឹងក៏អត់អាចអត់ដឹងដែរពីព្រោះរឿងកិច្ចការសម្ងាត់របស់អង្គការចាត់តាំងមួយខ្ញុំនិយាយមួយអត់មាននិយាយថាអ្នកណាទេសូមកុំថាខ្ញុំអញ្ចឹងជាកិច្ចការសម្ងាត់របស់អង្គការចាត់តាំងមួយដែលប្រើយុវជនមួយដែលអាចថាកំពុងដូចលើកមិញថាកំពុងតែមានកំហឹងពួកអីអញ្ចឹងគេយកកំហឹងហ្នឹងដុតឲ្យគាត់ធ្វើប៉ុន្តែអ្នកដែលបញ្ជាគាត់គឺជាអង្គការចាត់តាំងមួយច្បាស់លាស់ខ្ញុំលើកឧទាហរណ៍ការបាញ់សម្លាប់លោក John Kennedy ក៏ដូចគ្នាដែរគាត់ជិះក្នុងឡានឲ្យបាញ់កំពុងតែជិះក្នុងឡានក្នុងក្បួនជាមួយភរិយាគាត់ទៀតសួរថាអ្នកដែលគ្មានការចាត់តាំងច្បាស់លាស់ដឹងវេលាច្បាស់លាស់ដឹងទីតាំងច្បាស់លាស់ដឹងល្បឿនខ្យល់ដឹងល្បឿនឡានច្បាស់លាស់បាទធ្វើម៉េចទៅដូចខ្ញុំទេទៅបាញ់ជាពីខ្លួនកើតទេខ្ញុំគិតថាជាអង្គការចាត់តាំងមួយក៏ប៉ុន្តែយើងមិនអាចសន្និដ្ឋានជំនួស FBI ទេបាទអត់អាចសន្និដ្ឋានបានបើទោះជាខ្ញុំអាចថាអញ្ចេះតែខ្ញុំមិនអាចនិយាយចេះជំនួសអ្នកណាបានទេពីព្រោះនេះជាកិច្ចការសុខភាពកិច្ចការសន្តិសុខជាតិរបស់សហរដ្ឋអាមេរិកដែលយើងពិបាក
ដឹងព័ត៌មាន1212ហើយយើងយកមកនិយាយចេញបានយើងមិនអាចទេ